មេរៀនbloom taxonomy និងការរៀបចំនិងការបង្កើតតេស្តអញ្ចឹងតកតងជាមួយនឹង bloom taxonomy ហ្នឹងយើងបានសិក្សារួចមកហើយតកតងជាមួយលោក bloom តងជាមួយនឹងមាតិការបស់ខ្ញុំមានចំនួន7ចំណុចចំណុចទី1សេចក្តីផ្ដើមចំណុចទី2គោលការណ៍នៃការបង្កើតសំណួរតាមទ្រឹស្តី Bloom ចំណុចទី3ប្រភេទសំណួរតាមកម្រិតរបស់ Bloom ចំណុចទី4ការអនុវត្តបង្កើតសំណួរតាមកម្រិត Bloom ចំណុចទី5គុណសម្បត្តិនិងគុណវិបត្តិនៃសំណួរទម្រង់បិទគុណសម្បត្តិទី6គុណសម្បត្តិនិងគុណវិបត្តិនៃសំណួរទម្រង់បើកហើយចំណុចចុងក្រោយគឺជាការរៀបចំនិងការបង្កើតតេស្តដែលមានស្តង់ដារទី1របស់ខ្ញុំតកតងជាមួយនឹងសេចក្តីផ្ដើមសេចក្តីផ្ដើមរបស់ខ្ញុំមាន Bloom taxonomy គឺជាទ្រឹស្តីដែលល្បីល្បាញមួយនៅក្នុងវិស័យអប់រំដែលបង្កើតឡើងដោយលោក Benjamin Bloom ជនជាតិអាមេរិកដែលនៅក្នុងឆ្នាំ1956ដើម្បីបង្កើតការគិតនិងកម្រិតនៃការគិតរបស់មនុស្សហើយភាគច្រើនតកតងជាមួយនឹងកម្រិតនៃការគិតរបស់មនុស្សគេយកទ្រឹស្ដីលោក Bloom មកសិក្សាច្រើនតកតងជាមួយក្នុងវិស័យអប់រំហ្នឹងនេះគឺជារូបភាពរបស់លោក Bloom នៅទី2គោលការណ៍នៃការបង្កើតសំណួរតាមទ្រឹស្ដី Bloom តកតងជាមួយនឹងមុននឹងយើងទៅបង្កើតសំណួរបានយើងត្រូវសិក្សាសិនថាលោក Bloom គាត់បែងចែកកម្រិតពីកម្រិតការគិតរបស់មនុស្សចេញជាប្រមាណអញ្ចឹងតកតងជាមួយនឹងកម្រិតនៃការគិតរបស់មនុស្សយើងគាត់គិតមាន6របស់ Bloom លោក Bloom គាត់បែងចែកពីកម្រិតទាបទៅកម្រិតខ្ពស់អញ្ចឹងតកតងជាមួយកម្រិតទី1អីទៅអញ្ចឹងកម្រិតទី1គឺជាការចងចាំគឺជាកម្រិតដែលទាបបំផុតនៅក្នុងទ្រឹស្ដីរបស់លោក Bloom ហ្នឹងព្រោះលោកបានបែងចែកចេញជា6ចំណុចធំពីទូចទៅធំអញ្ចឹងចំណុចទី2យកចំណុចទី3អនុវត្តចំណុចទី4វិភាគចំណុចទី5វេតម្លៃនិងចំណុចទី6បង្កើតថ្មីអញ្ចឹងខ្ញុំនឹងយកចំណុចមួយនិងបកស្រាយត្រង់ចំណុចនីមួយៗឲ្យបានច្បាស់ជាងនឹងបន្ថែមកម្រិតទី1ការចងចាំអញ្ចឹងឧទាហរណ៍ថាយើងមានក្រូចឆ្មាមួយយើងមានផ្លែក្រូចមួយយើងគ្រាន់តែដឹងមើលឃើញរូបរាងភ្លាមយើងដឹងហ្មងថាវាក្រូចហ្នឹងវាមានរូបរាងមិនមានពណ៌មិនមានរសជាតិមិនដោយសារអីយើងធ្លាប់ឃើញវាយើងចងចាំវាទុកហើយថាអាហ្នឹងជាក្រូចឆ្មាគ្រាន់តែឃើញភ្លាមយើងឆ្លើយជាមួយគេបានភ្លាមហ្មងថាវាជាក្រូចឆ្មាអាហ្នឹងគឺជាកម្រិតនៃទាបបំផុតតែយើងអត់ទាន់ដល់កម្រិតមួយដែលខ្ពស់ជាងហ្នឹងហើយអញ្ចឹងមានថាគ្រាន់តែគាត់ឃើញឧទាហរណ៍ថាក្មេងមួយអញ្ចឹងគ្រាន់តែគាត់ឃើញគាត់ដឹងហ្មងក្រូចឆ្មាព្រោះអីគាត់ធ្លាប់ឃើញក្រូចឆ្មាហ្នឹងពីមុនមកហើយចំណុចទី2ការយល់ដឹងចាំមានន័យថាមុនដំបូងគាត់ឃើញគាត់យល់ហើយគាត់ដឹងហើយថាអាហ្នឹងជាក្រូចឆ្មាបន្ទាប់មកកម្រិតទី2ការយល់ដឹងអញ្ចឹងគាត់យល់ដឹងថាក្រូចហ្នឹងមិនពេលទុំមានពណ៌លឿងហើយពេលខាំទៅវាមានរសជាតិជូរហើយវាសម្បូរវីតាមីន C ហើយជួយឲ្យយើងមានសុខភាពល្អចឹងមានន័យថាពេលហ្នឹងគាត់យល់ដឹងពីអត្ថប្រយោជន៍របស់ក្រូចហ្នឹងវាមិនមែននៅកម្រិតមួយដែលគ្រាន់តែស្គាល់ទេឧទាហរណ៍ថានៅកម្រិតពីក្មេងអាយុ1ឆ្នាំទៅ2ឆ្នាំគាត់អាចស្គាល់ថាក្រូចឆ្មាតែបើកម្រិតចងចាំវីតាមីន C អីហ្នឹងអាចកម្រិតត្រឹមអាយុ7ឆ្នាំអីដែលគាត់បែងចែកថាគាត់ចាំហើយនឹងគាត់យល់ដឹងពីអត្ថប្រយោជន៍របស់វាហើយស្គាល់ពីរសជាតិរបស់វាហើយអនុវត្តចឹងមានន័យថាពេលដែលគាត់ស្គាល់ហើយគាត់ដឹងអត្ថប្រយោជន៍ហើយគាត់ត្រូវយកអាក្រូចឆ្មាហ្នឹងធ្វើឲ្យម៉េចឲ្យមានប្រយោជន៍ឧទាហរណ៍ថាគេយកទឹកក្តៅអ៊ុនៗលាយជាមួយនឹងក្រូចឆ្មាហើយដាក់ទឹកឃ្មុំចឹងមានន័យថាពេលដែលយើងផ្ដាសាយឬក៏យើងស្អកកភាគច្រើនយើងប្រកាសជាយកក្រូចឆ្មាមួយចំណិតឬក៏ពីរចំណិតដាក់ជាមួយនឹងទឹកឃ្មុំហើយជាមួយនឹងទឹកក្តៅអ៊ុនៗដើម្បីហូបចឹងមានន័យថាយើងយកអាក្រូចឆ្មាហ្នឹងយកទៅអនុវត្តធ្វើឲ្យវាចេញជាប្រយោជន៍មួយអាហ្នឹងគឺជាចំណុចអនុវត្តចឹងគាត់យកអាហ្នឹងយកទៅអនុវត្តធ្វើមួយកម្រិតទី4ការវិភាគចឹងគាត់អាចវិភាគបានទៀតថាអាក្រូចហ្នឹងវាសម្បកវាមានរសជាតិអីរសជាតិល្វីងហើយវាមានជាតិស្អិតហើយអាក្រូចហ្នឹងវាមានម៉េចមានសាច់មានខ្លែបមានគ្រាប់ហើយសម្បូរទឹកអត់ហើយបរិភោគបានអត់ហើយសម្បូរវីតាមីនអត់អញ្ចឹងវាក៏វិភាគគាត់ថាក្រូចមួយហ្នឹង
គ្រាន់តែឃើញក្រូចគាត់អាចវិភាគចេញថាអូក្រូចឆ្មាហ្នឹងមានរសជាតិជូរហើយច្រវាក់វាហ្នឹងសម្បកវាហ្នឹងគឺល្វីងណាហើយវាមានគ្រាប់ច្រើនមានខ្លែបហើយសាច់វានៅក្នុងហ្នឹងពណ៌អីហើយវាពេលដែលយើងសម្បត្តិទៅវាច្របូរទឹកអាហ្នឹងគឺជាចំណុចនៃការវិភាគចឹងមានន័យថាចំណុចទី1គាត់ចងចាំមកទី2គាត់យល់ដឹងថាក្រូចឆ្មាហ្នឹងមានពណ៌លឿងពេលទុំពណ៌លឿងចឹងទៅហើយទៅពេលអនុវត្តទូរទី3អនុវត្តចឹងក៏យើងអាចយកក្រូចឆ្មាហ្នឹងយកធ្វើអីផ្សេងបានសម្រាប់យកមកបរិភោគហើយចំណុចទី4វិភាគចឹងក៏វិភាគបានថាសម្បកហ្នឹងមានរសវាមានសម្បកក្រូចឆ្មាហ្នឹងវាមានរសជាតិជូរល្វីងអីចឹងទៅហើយវាមានគ្រាប់ច្រើននៅក្នុងហ្នឹងហើយពេលសម្បត្តិទៅវាមានទឹកមានអីចឹងទៅអាហ្នឹងគឺជាការវិភាគរបស់គាត់ហើយកម្រិតទី5ការវាយតម្លៃអញ្ចឹងយើងវាយតម្លៃបានថាយើងឧទាហរណ៍ថាគាត់វាយតម្លៃមិនវាយតម្លៃតាក់ទងជាមួយនឹងការប្រៀបធៀបនេះគឺចង់សំដៅទៅលើការប្រៀបធៀបយើងដឹងហើយថាក្រូចវាមិនមែនមានតែក្រូចឆ្មាវាមានក្រូចប្លុងមានក្រូចពោធិ៍សាត់ឧទាហរណ៍ដូចជាគោប្រូសាត់ចុះក្រូចពោធិ៍សាត់ជាធម្មតាយើងច្រវាក់ទឹកគាត់ច្រវាក់ទឹកហ្នឹងយកទៅហូបបានហើយក្រូចឆ្មាហូបទឹកក្រូចឆ្មាទទេអត់កើតទេព្រោះវាមានរសជាតិជូរប៉ុន្តែក្រូចប្រូសាច់មានរសជាតិជូរដូចគ្នាតែវាអត់ជូរដល់ក្រូចឆ្មាអញ្ចឹងអាហ្នឹងក៏វាតម្លៃបានទៅលើវីតាមីនរបស់ក្រូចវីតាមីន C របស់ក្រូចនីមួយៗបានហើយគាត់អាចវាតម្លៃបានទៀតថាតម្លៃវាតម្លៃនៃក្រូចហ្នឹងមួយណាថោកជាងមួយណាថ្លៃជាងអញ្ចឹងអាហ្នឹងគឺជាការវាតម្លៃរបស់គាត់កម្រិត6កម្រិតការបង្កើតថ្មីអញ្ចឹងពីមុនហ្នឹងគាត់អាចយកក្រូចឆ្មាយកទៅបង្កើតដាក់ជាមួយនឹងទឹកក្តៅដាក់ជាមួយនឹងទឹកឃ្មុំគាត់យកមកបរិភោគនៅពេលដែលគាត់មានជំងឺផ្ដាសាយអញ្ចឹងទៅអញ្ចឹងដល់ពេលដល់ហើយគាត់វិភាគបានហើយគាត់វាតម្លៃអញ្ចឹងគាត់វាតម្លៃរួចហើយក៏គាត់អាចបង្កើតយកថាក្រូចឆ្មាហ្នឹងអាចបង្កើតចេញក្រៅបង្កើតខុសពីហូបជាមួយនឹងទឹកក្តៅហូបជាមួយនឹងទឹកឃ្មុំបានអញ្ចឹងគាត់អាចបង្កើតថាក្រូចឆ្មាយើងអាចយកទៅធ្វើជាសម្លអញ្ចឹងពេលយើងស្ងោរជ្រក់យើងត្រូវការក្រូចឆ្មាយកទៅចម្បាច់វាឲ្យមានរសជាតិជូរអាហ្នឹងគឺជាការបង្កើតថ្មីរបស់គាត់អាហ្នឹងវាធ្វើឲ្យយើងមានអត្ថប្រយោជន៍សម្រាប់សុខភាពថ្មីមួយទៀតដើម្បីខុសពីគ្រាន់តែហូបទឹកក្រូចឆ្មាទឹកឃ្មុំហើយនឹងទឹកក្តៅអញ្ចឹងអានេះគាត់បង្កើតថ្មីយកទៅធ្វើជាម្ជូរក្នុងសម្លមួយហ្នឹងអញ្ចឹងខ្ញុំសូមតទៅដល់ចំណុចទី3ប្រភេទនៃសំណួរតាមកម្រិតពលំអញ្ចឹងមានន័យថាសំណួរតាមកម្រិតពលំហ្នឹងមាន2ប្រភេទសំណួរបើកនិងសំណួរបើកមុននិយាយសិនសំណួរបើកជាប្រភេទសំណួរដែលមានសំណួរវែងដែលមានចម្លើយវែងឬក៏ជាយោបល់របស់អ្នកឆ្លើយហើយវាបើកចំហឲ្យអ្នកឆ្លើយហ្នឹងគាត់យល់ឃើញពីចំណុចផ្ទាល់ខ្លួនរបស់គាត់ឧទាហរណ៍ខ្ញុំលើកឧទាហរណ៍មកមួយតកតងជាមួយនឹងតើពេលមេឃភ្លៀងបងឃើញអ្វីខ្លះអញ្ចឹងបើសិនជាអ្នកខ្លះគាត់ឃើញមកគប់លាន់ឃើញភ្នែកម៉ូតូឃើញអឺដំណក់ទឹកភ្លៀងដំណក់ទូចដំណក់ធំអីចឹងទៅហើយអ្នកខ្លះអត់ឃើញភ្នែកម៉ូតូទេឃើញតែទឹកភ្លៀងហើយមានតែគោលាន់អញ្ចឹងអាហ្នឹងគឺជាប្រភេទជាសំណួរដែលបើកមានន័យថាបង្ហាញឲ្យសិស្សគាត់មានមតិយោបល់នឹងការនិយាយដោយការគិតរបស់គាត់ការចងចាំរបស់គាត់មកវិញថាពេលដែលភ្លៀងយើងឃើញអីខ្លះបន្ទាប់តកតងជាមួយប្រភេទបិទអញ្ចឹងមានថាសំណួរជាប្រភេទ3គឺជាសំណួរដែលមានចម្លើយហើយអញ្ចឹងយើងគ្រាន់តែដាក់សំណួរហ្នឹងតម្រូវឲ្យសិស្សគាត់ឆ្លើយទៅតាមអ្វីដែលយើងចង់បានឬក៏អាចឆ្លើយបានឬក៏ចាស់អញ្ចឹងយើងពេលដែលយើងសួរគាត់យើងប្រកាសជាមានហើយអាចតកតងជាមួយនឹងសំណួរបិទហ្នឹងឧទាហរណ៍សំណួរតើទឹកភ្លៀងមានសារជាតិអ្វីខ្លះយើងដឹងហើយថាទឹកភ្លៀងវាមានសារជាតិអាស៊ីតអញ្ចឹងបើសិនជាសិស្សគាត់ឆ្លើយមកថាសារជាតិអីផ្សេងពីហ្នឹងគឺវាអត់ត្រូវអាហ្នឹងគឺជាប្រភេទសំណួរបិទមួយនឹងចំណុចទី4ការអនុវត្តនិងការបង្កើតថ្មីតាម Taxonomy អញ្ចឹងមានន័យថាការអភិវឌ្ឍសំណួរទៅតាមការអនុវត្តនិងបង្កើតសំណួរតាមកម្រិតហ្នឹងវាមាន6ចំណុចរបស់កម្រិតរបស់គាត់គឺមាន6ហើយគាត់បែងចែកពីកម្រិតទាបទៅកម្រិតខ្ពស់អញ្ចឹងមានន័យថាកម្រិតការចងចាំយល់និងអនុវត្តហ្នឹងគឺជាកម្រិតទាបហើយកម្រិត3ខាងលើវិភាគនិងវាយតម្លៃហ្នឹងគឺជាកម្រិតនៃខ្ពស់អញ្ចឹងគាត់មុននឹងប្រកបបង្កើតសំណួរគាត់មើលទៅលើកម្រិតរបស់សិស្សសិនបានគាត់បង្កើតកម្រងសំណួរបានមួយនឹង
ការបង្កើតសំណួរតាមក្រមរលំហ្នឹងគឺវាមានការណែនាំជាទម្រង់ពហុជ្រើសរើសឧទាហរណ៍ថាគាត់បង្កើតមិនគាត់បង្កើតថាសំណួរវាមានគឺដូចជាសំណួរការណែនាំការបង្កើតតាមទម្រង់ពហុជ្រើសរើសបង្កើតសំណួរតាមទម្រង់ពហុជ្រើសរើសដែលមានលក្ខណៈស្តង់ដារដែលផ្សំឡើងពីពីរផ្នែកសំខាន់គឺដូចជាផ្នែកសំណួរនិងសំណុំចម្លើយអញ្ចឹងមានន័យថានៅពេលដែលគាត់មើលហើយកម្រិតទាបឬកម្រិតខ្ពស់នៃការយល់ដឹងរបស់សិស្សហើយគាត់ត្រូវមានចំណុចពីរមួយទៀតដែលតាក់ទងជាមួយនឹងផ្នែកសំណួរនិងសំណុំចម្លើយគាត់ត្រូវគិតឧទាហរណ៍ខ្ញុំលើកឧទាហរណ៍មួយតើសាលានេះរៀនមានបន្ទុកប៉ុន្មានវាជាប្រភេទសំណួរដែលបិទប៉ុន្តែវាមានពហុចម្លើយអញ្ចឹងសិស្សគាត់អាចប៉ាន់ស្មានអាចថាបើសិនជាការចងចាំរបស់គាត់មួយណាត្រូវគាត់ធីកយកមួយហ្នឹងអាហ្នឹងគឺជាពហុចម្លើយសំណុំចម្លើយវាមានច្រើនសិស្សគាត់អាចជ្រើសរើសបានទៅតាមការគិតរបស់គាត់តែវាក៏មានចម្លើយត្រឹមត្រូវក្នុងហ្នឹងដែរប៉ុន្តែវាមានតែមួយឯងវាមិនអាចមានពីរឯងនៅក្នុងចម្លើយហ្នឹងហើយតកតងជាមួយនឹងការបង្កើតដូចគ្នាតកតងជាមួយសំណួរដែលបង្កើតជាលក្ខណៈសំណួរឆ្លើយវែងជាមិនមែនជាសំណួរដែលគាត់មើលហើយគាត់ធីកបានទេអញ្ចឹងអាហ្នឹងវាគេឧទាហរណ៍ថាខ្ញុំឲ្យឧទាហរណ៍អត្ថបទមួយតាក់ទងជាមួយនឹងសាលារៀននេះបានសង់លើទីទួលមានបរិវេណធំទូលាយរបងព័ទ្ធជុំវិញក្នុងបរិវេណសាលាមានអគារ3ខ្នង18បន្ទប់ក្នុងទីធ្លាមានដងទង់ជាតិសួនច្បារនិងសួនកុមារអញ្ចឹងមានន័យថាគេឲ្យអត្ថបទមកហើយគ្រូតម្លាក់ជាសំណួរទៅថាតើសាលារៀនមានប៉ុន្មានបន្ទប់ចឹងសិស្សឆ្លើយសិស្សអានអត្ថបទហើយបានឆ្លើយបានបើសិស្សអត់អានអត្ថបទហើយគាត់ឆ្លើយអត់បានទេព្រោះដោយសារអីជាសំណួរដែលសិស្សត្រូវឆ្លើយមិនមែនជាសំណួរដែលគ្រាន់ឃើញធីកយកទេចឹងមានន័យថាសិស្សត្រូវស្វែងយល់ពីការអានអត្ថបទហ្នឹងសិនបានគាត់ធ្វើកើតមួយនឹងគុណសម្បត្តិនិងគុណវិបត្តិនៃសំណួរបិទអញ្ចឹងតកតងជាមួយប្រភេទនៃសំណួរបិទគេចែកចេញជា4ប្រភេទទៀតអញ្ចឹងប្រភេទទី1សំណួរខុសសំណួរត្រូវប្រភេទទី2សំណួរផ្គត់ផ្គង់ប្រភេទទី3សំណួរពហុជ្រើសរើសប្រភេទទី4សំណួរបំពេញចន្លោះអញ្ចឹងមានន័យថាសំណួរបិទគេមាន4កម្រិតទៀតអញ្ចឹងគុណសម្បត្តិរបស់វាអញ្ចឹងសំណួរត្រូវឬខុសវាមានគុណសម្បត្តិថាវាងាយស្រួលក្នុងការសរសេរទៅងាយស្រួលក្នុងការសរសេរងាយស្រួលដាក់បន្ទុកអញ្ចឹងគ្រាន់តែធីកខុសធីកត្រូវអាហ្នឹងវាដាក់បន្ទុកបានលឿនណាស់មិនបាច់ចាំអង្គុយអានយូរទេហើយតកតងជាមួយនឹងគុណវិបត្តិវាអត្រាទូទាយខ្ពស់ដល់50%chứមានន័យថាបើសិនជាសិស្សគាត់អត់ចេះគាត់គ្រាន់ធីកចោលអាចត្រូវឬក៏អាចខុសចឹងមានន័យថាវាទូទាយខ្លាំងពេកចឹងនិយាយតាក់ទងជាមួយសំណួរខុសឬក៏ត្រូវហ្នឹងហើយគុណវិបត្តិមួយទៀតមិនអាចធ្វើលើសពី2ដងបានចម្លើយមួយត្រូវនិងចម្លើយមួយខុសចឹងមានថាបើធ្វើច្រើនពេកសិស្សគាត់ចាំហីគាត់ចាំថាឧទាហរណ៍ថា3បូក2ស្មើ5អញ្ចឹងយើងធ្វើសិស្សក៏អត់ចេះហីគាត់ទូទាយគាត់ដាក់ធីកត្រូវស្មើ5ដល់ពេលហើយយើងមិនអាចធ្វើអាហ្នឹងដដែលទេបើធ្វើដដែលមានន័យថាគាត់ចាំហីអញ្ចឹងយើងមិនអាចធ្វើវាបាន2 3ដងទេហើយចំណុចមួយទៀតមិនវាយតម្លៃបំណិញនិងចំណេះដឹងនឹងក្នុងកម្រិតខ្ពស់បានអញ្ចឹងមានន័យថាយើងមិនអាចវាយតម្លៃសិស្សបានទេតាក់ទងមួយសំណួរខុសត្រូវហ្នឹងព្រោះដោយសារអីសិស្សខ្លះគាត់អត់ចេះទេគាត់គ្រាន់តែធីកទេអញ្ចឹងមានថាយើងវាយតម្លៃគាត់បានទេតាក់ទងជាមួយនឹងចំណេះដឹងរបស់គាត់ព្រោះសិស្សខ្លះដល់មកគាត់គ្រាន់តែធីកចោលថាត្រូវឬក៏ត្រូវយកខុសចោលអញ្ចឹងមានថាយើងមិនអាចវាយតម្លៃកម្រិតនៃការយល់ដឹងរបស់គាត់បានទេហើយតាក់ទងជាមួយប្រភេទសំណួរមួយទៀតសំណួរផ្គត់ផ្គង់ហ្នឹងហ្មងវាមានប្រយោជន៍សម្រាប់ការធ្វើតេស្តទំនាក់ទំនងចាំន័យថាពេលដែលធ្វើតេស្តវាមានប្រយោជន៍ខាងទំនាក់ទំនងរវាងនៃការប្រឡងរបស់សិស្សមានទំនាក់ទំនងជាមួយសិស្សនិងគ្រូចឹងទៅមានប្រយោជន៍សម្រាប់ការធ្វើតេស្តព័ត៌មានអញ្ចឹងមានថាងាយស្រួលបង្កើតបានច្រើនដងអញ្ចឹងមានន័យថាគុណសម្បត្តិវាមានប្រយោជន៍សម្រាប់ការធ្វើតេស្តអញ្ចឹងវាទទួលបានព័ត៌មានពិតៗពីការធ្វើតេស្តហ្នឹងហើយវាងាយស្រួលក្នុងការបង្កើតច្រើនដងអញ្ចឹងមានន័យថាសំណួរហ្នឹងគាត់ឆ្លើយតាមអ្វីដែលគាត់សរសេរហើយ
យើងអាចធ្វើវាបានច្រើនដងមិនគាត់ព្រោះដោយសារអីការសរសេរវាមិនអាចដូចគ្នា2 ដងមិនអាចដូចគ្នាវាគាត់ជាមានខុសគ្នាត្រង់ចំណុចណាមួយឯងហើយតកតងជាមួយនឹងគុណវិបត្តិវិធីសាស្ត្របង្កើតសំណួរជាក្រុមបំផ្លាញភាពឯករាជ្យនៃសំណួរតេស្តចាំន័យថាគុណវិបត្តិវាមានតែមួយទេគឺវិធីសាស្ត្រក្នុងការបង្កើតជាក្រុមអញ្ចឹងមានថាសំណួរផ្គត់ផ្គង់ហ្នឹងមិនអាចធ្វើជាក្រុមបានទេមិនអាចធ្វើសំទោសវិធីសាស្ត្រហ្នឹងភាគច្រើនសំណួរហ្នឹងគេធ្វើជាលក្ខណៈជាក្រុមអញ្ចឹងមិនអាចអ្នកខ្លះគាត់ចង់ធ្វើជាម្នាក់ឯងចឹងទៅអញ្ចឹងធ្វើឲ្យប៉ះពាល់ទៅដល់ភាពឯករាជ្យរបស់គាត់ហើយតាក់ទងជាមួយសំណួរពហុជ្រើសរើសកាត់បន្ថយអត្រាគូទាយអញ្ចឹងវាកាត់បន្ថយមិនអឺការទស្សន៍ទាយវាពហុវាមានច្រើនអញ្ចឹងនិយាយថាវាមាន3ឬក៏4ទៅបើសិនជាយើងដាក់ចម្លើយ3 4%នៃការគាត់ធីកត្រូវក៏វារៀងតិចជាងមុនដែរទោះគាត់បើសិនជាគាត់អត់ចេះបើគាត់ចេះអត់អីទេហើយអាចធ្វើបានអាចត្រូវបានប្រើដើម្បីវាស់លំនឹងពុទ្ធិបានទាំងទូលំទូលាយចាំន័យថាពេលដែលគាត់អានប្រធានហើយសំណួរចម្លើយវាមានដល់ទៅបោក4ចាំមានន័យថាយើងអាចមើលដងពីការគិតការចំណេះដឹងរបស់គាត់បានហើយវាទូលំទូលាយសម្រាប់ការគិតរបស់គាត់ហើយតកតងជាមួយកាត់បន្ថយបញ្ហានៃការដាក់បន្ទុកតាមមុខវិជ្ជាចឹងមានន័យថាពេលដែលយើងធ្វើអាហ្នឹងហើយយើងវាកាត់បន្ថយបញ្ហាទៅឧទាហរណ៍ថាចំណុចទី1បាន2ចំណុចទី2បាន2ចឹងទៅអញ្ចឹងមានថាបើគាត់ត្រូវមកចំណុចយើងគឺដាក់2យកហ្មងយើងមិនអាចដូចជាអាសំណួរដែលបិទហើយឆ្លើយនោះឯងតកតងជាមួយមួយទៀតការវិភាគលទ្ធផលផ្ដល់ព័ត៌មានវិនិច្ឆ័យបានច្រើនដងចឹងមានន័យថាពហុជ្រើហ្នឹងវាអាចវិភាគលទ្ធផលហើយនឹងអាចវិនិច្ឆ័យបានច្រើនដងវាធ្វើទៀតបានច្រើនដងព្រោះដោយសារអីសំណួរវាចម្លើយវាអាចមាន13ឬក៏4ហើយមានភាពងាយស្រួលដាក់បន្ទុកអញ្ចឹងដូចខ្ញុំនិយាយពីលើអញ្ចឹងវាមានភាពងាយស្រួលក្នុងការដាក់បន្ទុកការកែបន្ទុកកែអីហ្នឹងគឺវាស្រួលព្រោះដោយសារអីវាយើងមើលបើគាត់ធីកត្រូវបានបន្ទុកធីកខុសគឺដកបន្ទុកអាហ្នឹងវាមានភាពងាយស្រួលបែបហ្នឹងហើយតកតងជាមួយនឹងគុណវិបត្តិវាវិញយើងត្រូវចំណាយពេលវេលាយូរក្នុងការបង្កើតវាព្រោះដោយសារអីយើងត្រូវអង្គុយគិតពីចម្លើយព្រោះចម្លើយវាមិនមែនមានតែមួយអញ្ចឹងយើងត្រូវការចំណាយពេលវេលាយូរក្នុងការគិតហើយដូចខ្ញុំនិយាយចឹងអញ្ចឹងយើងអាពហុជ្រើសរើសហ្នឹងខ្ញុំនិយាយហើយថាវាមានចម្លើយអាចមានទៅ3ឬក៏4អញ្ចឹងយើងពិបាកក្នុងការគិតរកចម្លើយយកមកដាក់កុំឲ្យវាមានភាពខុសគ្នាខ្លាំងពេកទៅឲ្យវាមានភាពស្រដៀងគ្នាប៉ុន្តែវាជាចម្លើយដែលខុសចឹងមានទៅអាហ្នឹងក៏វាពិបាកដែរយើងត្រូវចំណាយពេលគិតយូរហើយតកតងមួយពិបាកវាស់វែងពីរចនារចនាសម្ព័ន្ធនៃគំនិតរបស់អ្នកឆ្លើយនិងអ្នកធ្វើតេស្តចឹងមានន័យថាយើងពិបាកវាស់វែងពីរចនាព្រោះដោយសារអីដូចខ្ញុំនិយាយចឹងបើសិនជាអ្នកខ្លះគាត់អត់ចេះទេគាត់អត់ចេះអញ្ចឹងគាត់ធីកចោលទៅធីកហើយគាត់ត្រូវចឹងមានន័យថាវាពិបាកវាស់វែងណាមិនអាចវាស់វែងបានទេពេលខ្លះគ្រាន់ក៏លេចមើលទៅក៏លេចមើលគេលួចមើលគេឃើញគាត់ធីកយកអញ្ចឹងយើងមិនអាចវាស់វែងបានទេហើយតកតងជាមួយសំណួរបំពេញចន្លោះវាមានភាពជឿជាក់ខ្ពស់ហ្នឹងមិនឧទាហរណ៍ថាយើងឲ្យពេញល្បះវាមានពាក្យមកហើយយើងដាក់ចន្លោះឲ្យគាត់ពេញអញ្ចឹងមានន័យថាបើគាត់ពេញត្រូវគឺត្រូវយកពេញខុសគឺខុសចឹងមានភាពជឿជាក់នៃការចេះរបស់គាត់នឹងខ្លាំងដោយសារអីបើសិនជាគាត់អត់ចេះអានទេគាត់ប្រកាសជាពេញល្បះហ្នឹងអត់កើតទេហើយចំណុចគុណសម្បត្តិមួយទៀតងាយស្រួលសរសេរអញ្ចឹងងាយស្រួលសរសេរមិនងាយស្រួលសរសេរគាត់សិស្សគ្រាន់តែពេញចំណុចទូចមកឧទាហរណ៍ថាការសម្អាតថ្នាក់រៀនជាភារកិច្ចអញ្ចឹងសិស្សកន្លែងចុចហ្នឹងពេញភារកិច្ចមកសិស្សគាត់ងាយក្នុងការសរសេរហើយតកតងកាត់បន្ថយការទូទាយអាហ្នឹងវាអត់មានការទូទាយទេព្រោះដោយសារអីបើសិនជាគាត់ចេះអានគាត់នឹងអាចបំពេញត្រូវហើយប៉ុន្តែបើសិនជាសម្រាប់សិស្សដែលគាត់នៅខ្សោយគាត់នៅតែទូទាយហ្នឹងប៉ុន្តែបើសិស្សដែលគាត់ខ្លាំងគាត់ចេះអានការទូទាយរបស់គាត់វាមានការថយចុះហើយមិនពិបាកទូទាយទេព្រោះគាត់ចេះអានអក្សរអញ្ចឹងទៅហើយចំណុចគុណវិបត្តិរបស់វាផលវិបាកនៃការដាក់បន្ទុកផលវិបាកនៃការដាក់បន្ទុកអាចមានចម្លើយច្រើនដែលយកមកត្រឹមត្រូវច្រើនពិបាកកំណត់នៅការវាស់វែងពិតប្រាកដសិស្សប្រើរយៈពេលវែងដើម្បីបំពេញហាក់មិនដូចផ្ដល់ព័ត៌មានច្រើនដល់អ្នកធ្វើទៀតហើយ
ចំណុចគុណវិបត្តិវាមានប៉ុន្មានចំណុចហ្នឹងហើយសិស្សប្រើរយៈពេលវែងដើម្បីបំពេញអញ្ចឹងមានន័យថាសិស្សគាត់ត្រូវប្រើពេលវេលាយូរក្នុងការអានដើម្បីរកពាក្យមកបំពេញឲ្យបានត្រឹមត្រូវហើយអឺបើសិនជាសិស្សខ្លះគាត់អត់សូវចាំពីអត្ថបទដែលរៀនហើយគាត់មិនអាចបំពេញរបស់បានទេគាត់អត់ដឹងថាចំណុចហ្នឹងត្រូវបំពេញពីអីទេអញ្ចឹងអាហ្នឹងក៏វាអាចប៉ះពាល់ទៅដល់ជាគុណវិបត្តិសម្រាប់សិស្សដែរព្រោះវាអត់ផ្ដល់ព័ត៌មានច្បាស់លាស់ឲ្យគាត់អញ្ចឹងទៅពិបាកនឹងការដាក់ពិន្ទុអញ្ចឹងបើសិនជាសិស្សធ្វើត្រូវច្រើនវាស្រួលទេប៉ុន្តែបើសិនជាសិស្សធ្វើត្រូវតិចវាពិបាកនឹងការដាក់ពិន្ទុហើយពេលខ្លះគាត់អត់ចងចាំអត្ថបទបានច្បាស់អញ្ចឹងវាធ្វើឲ្យចម្លើយរបស់ការកិច្ចរបស់គាត់ហ្នឹងវាមានច្រើនវាមិនអាចមានតែមួយទេអាហ្នឹងវាគឺជាគុណវិបត្តិរបស់ទម្រង់សំណួរបិទហ្នឹង6គុណសម្បត្តិនិងគុណវិបត្តិសំណួរបើកអញ្ចឹងតកតងជាមួយនឹងសំណួរទម្រង់បើកហ្នឹងគេចែកចេញជាប្រភេទ2សំណួរប្រភេទសរសេរខ្លីនិងប្រភេទទម្រង់សរសេរវែងអញ្ចឹងគុណសម្បត្តិវាអីតកតងជាមួយនឹងសំណួរសរសេរទម្រង់ខ្លីនិងល្អសម្រាប់ការវិទ្យាល័យចំណេះដឹងជាក់ស្ដែងអញ្ចឹងមានន័យថាពេលដែលយើងសរសេរពេលយើងធ្វើតេស្តគាត់យើងវាងាយស្រួលក្នុងការវិទ្យាល័យជាក់ស្ដែងណាដូចជាសំណួរយើងសួរនៅពេលដែលយើងរៀនទៅយើងសួរហើយគាត់ឆ្លើយមួយយើងរួចអាហ្នឹងយើងងាយស្រួលក្នុងការវិទ្យាល័យគាត់ចំណេះដឹងជាក់ស្ដែងហ្នឹងមកគ្មានភាពទូទាយចម្លើយចឹងមានន័យថាពេលដែលយើងសួរគាត់ភ្លាមៗគាត់ឆ្លើយមកយើងភ្លាមៗអញ្ចឹងក៏អត់មានពេលទូទាយចម្លើយយកឆ្លើយខុសឬចម្លើយត្រូវយើងមិននិយាយទេងាយស្រួលក្នុងការបង្កើតសំណួរវាងាយស្រួលក្នុងការបង្កើតព្រោះអីវាមានទម្រង់ជាលក្ខណៈខ្លីអញ្ចឹងងាយស្រួលក្នុងការបង្កើតវាអត់ចំណាយពេលវេលាយូរសម្រាប់ការបង្កើតមួយងាយស្រួលនឹងងាយស្រួលកែបន្ទុកអញ្ចឹងមានថាយើងជាគ្រូមានភាពងាយស្រួលក្នុងការកែបន្ទុកដោយសារអីយើងអត់ត្រូវចំណាយពេលវេលាច្រើនសម្រាប់ការអានសំណួរឬក៏ចម្លើយរបស់គាត់ទេតែវាក៏មានគុណវិបត្តិដែរគុណវិបត្តិវាមិនស្របនឹងការវាស់វែងការសិក្សាបែបរិះគិតពិចារណាអញ្ចឹងមានន័យថាបើសិនជាយើងដាក់សំណួរខ្លីទៅគាត់អត់មានការរិះគិតពិចារណាវែងឆ្ងាយអីទេគាត់ឆ្លើយគាត់ចេះគាត់ឆ្លើយមកចាំមានថាអាហ្នឹងវាជាសំណួរដែលខ្លីវាមិនមែនជាសំណួរដែលវែងដែលគាត់ធ្វើឲ្យគាត់មានការគិតពិចារណាវែងឆ្ងាយទេអញ្ចឹងបើសិនជាសិស្សខ្សោយគាត់នៅតែពិបាកប៉ុន្តែបើសិស្សខ្លាំងគាត់នៅតែស្រួលអញ្ចឹងវាអត់សូវសមស្របពីការវាស់វែងលើការសិក្សារបស់គាត់ទេងាយនឹងឆ្លើយសំណួរតាមវិធីមិនសមស្របអញ្ចឹងឧទាហរណ៍ថាយើងសួរគាត់អឺសំណួរខ្លី2+ 3សិស្សឆ្លើយ5ចឹងមានន័យថាគាត់ឆ្លើយបានភ្លាមៗហ្មងប៉ុន្តែគាត់អត់ដឹងថាអាហ្នឹងវាត្រូវសមស្របឆ្លើយអញ្ចឹងឬក៏មិនឆ្លើយទេប៉ុន្តែគាត់ឆ្លើយភ្លាមដោយការពិចារណាការគិតរបស់គាត់ហ្នឹងគឺវាតិចអាហ្នឹងជាចំណុចដែលមានគុណវិបត្តិហើយតកតងជាមួយនឹងប្រភេទសំណួរមួយទៀតជាប្រភេទសំណួរដែលមានទម្រង់វែងវាគុណសម្បត្តិវាមានជាមធ្យោបាយសម្រាប់វាតម្លៃបំណែងកម្រិតខ្ពស់អញ្ចឹងមានន័យថាបើសិនជាសរសេរសំណួរជាលក្ខណៈសំណួរវែងយើងអាចវាយតម្លៃពីបំណែងបានតែពីកម្រិតខ្ពស់បានព្រោះដោយសារអីជាធម្មតាសិស្សគាត់មិនខ្សោយមិនខ្លាំងមានប្រកាយអញ្ចឹងទៅបើសិនជាកម្រិតខ្ពស់គាត់អាចសំណួរទម្រង់សរសេរវែងហ្នឹងបើសិនជាគាត់អាចធ្វើបានមានន័យថាគាត់មានចំណេះដឹងខ្ពស់ឬក៏បកដាឬក៏ខ្លាំងអីចឹងទៅហើយជំរុញបែបច្នៃប្រឌិតនឹងការរៀនគិតចឹងមានន័យថាបើសិនជាដូចជាយើងដាក់សំណួរលក្ខណៈវែងគាត់មានភាពច្នៃប្រឌិតធ្វើមិនឲ្យឆ្លើយសំណួរហ្នឹងវាមានលក្ខណៈខ្លីជាងហ្នឹងហើយគាត់មានការរៀបកិច្ចពិចារណាច្រើនសម្រាប់ការឆ្លើយនឹងសំណួរមួយហ្នឹងអាចវាស់វែងពីការសិក្សាក្នុងវិស័យក្នុងការសិក្សាអញ្ចឹងយើងអាចវាស់វែងបានពីតើសិស្សមួយណាដែលមានកម្រិតខ្លាំងតើសិស្សណានៅកម្រិតមធ្យមសិស្សណាមានកម្រិតខ្សោយនៅពេលធ្វើចម្លើយសំណួរហ្នឹងហើយយើងអាចវាស់វែងបានហើយព្រោះដោយសារអីបើសិនជាគាត់ខ្សោយប្រកាសជាគាត់ឆ្លើយអត់រួចទេតែបើគាត់មធ្យមឬក៏ខ្លាំងវាអាចឆ្លើយទៅតាមកម្រិតនៃការឆ្លើយរបស់គាត់មធ្យមអាចត្រូវខ្លះខុសខ្លះខ្លាំងគាត់អាចឆ្លើយត្រូវអ្វីដែលយើងចង់បានមកហើយតកតងជាមួយនឹងសំណួរទម្រង់វែងហ្នឹងវាមានគុណសម្បត្តិហើយក៏វាមានគុណវិបត្តិរបស់វាដែរអញ្ចឹងគុណវិបត្តិរបស់វាមិនការកែចម្លើយត្រូវចំណាយពេលយូរនិងមានតម្លៃខ្ពស់ដោយសារការកែហ្នឹងត្រូវចំណាយពេលមិនព្រោះដោយសារអីបើសិនជាវាជាសំណួរដែលសរសេរទម្រង់វែងក៏យើងត្រូវចំណាយពេលវេលាអានចំណាយពេលមើលសំណួរហើយយើងចំណាយពេលវេលាមើលចម្លើយរបស់សិស្សទៀតអញ្ចឹងយើងមានន័យថាយើងចំណាយពេលយូរក្នុងការមើលហ្នឹងណា
ពិបាកនឹងទទួលបានភាពជឿជាក់រវាងអ្នកកាយនិងអ្នកកាយផ្សេងទៀតខ្ញុំមានថាពិបាកជឿជាក់លើអ្នកកាយចឹងគេសំដៅមកលើគ្រូថាដោយសារអីសិស្សមានច្រើនអញ្ចឹងបើសិនជាយើងចេញសំណួរដែលសរសេរទម្រង់វែងច្រើនគ្រូត្រូវចំណាយពេលវេលាច្រើនការកាយក៏វាអាចភ័ន្តច្រឡំលើចំណុចណាមួយដែរអញ្ចឹងអានេះគឺជាវិបត្តិរបស់សំណួរសរសេរទម្រង់វែងហើយវាដល់កម្រិតចំណុចទី7ការរៀបចំនិងការបង្កើតតេស្តស្តង់ដារអញ្ចឹងក្នុងការលោក Bloom ក៏បែងចែកការបង្កើតតេស្តស្តង់ដារចេញជា6ចំណុចចំណុចទី1តារាងកំណត់គម្រោងធ្វើតេស្តអញ្ចឹងមានន័យថាមុននឹងការធ្វើតេស្តបង្គាប់គាត់ត្រូវកំណត់តារាងគម្រោងឲ្យច្បាស់លាស់តាក់ទងជាមួយនឹងការធ្វើតេស្តហ្នឹងដំណាក់កាលទី2ការបង្កើតសំណួរតេស្តអញ្ចឹងមានន័យថាដើម្បីបង្កើតសំណួរតេស្តបានគាត់ត្រូវមើលពេលវេលាត្រូវមើលកម្រិតការសិក្សារបស់សិស្សនិងគាត់អាចបង្កើតសំណួរធ្វើតេស្តហ្នឹងឲ្យមានស្តង់ដារត្រឹមត្រូវបានហើយតាក់ទងមួយចំណុចទី3អនុវត្តនឹងការធ្វើតេស្តក្នុងថ្នាក់ពេលដែលគាត់បង្កើតសំណួរតេស្តហើយគាត់យកទៅអនុវត្តក្នុងថ្នាក់ដើម្បីដឹងពីសមត្ថភាពសិស្សនិងការវិតម្លៃពីបំណិញរបស់គាត់ថាគាត់អាចធ្វើសំណួរហ្នឹងបានដល់កម្រិតណាហើយតាក់ទងមួយចំណុចទី4ការធ្វើអត្រាកំណែអញ្ចឹងមានន័យថាក្រោយពីយើងធ្វើតេស្តសិស្សក្នុងថ្នាក់ហើយយើងត្រូវមានកំណែឲ្យសិស្សដើម្បីអីដើម្បីឲ្យគាត់ដឹងតើគាត់ធ្វើត្រូវកម្រិតណាខុសកម្រិតណាបើសិនជាយើងអត់ធ្វើអត្រាកំណែឲ្យសិស្សទេមានន័យថាសិស្សក៏អត់ដឹងថាខ្លួនឯងខុសកន្លែងណាទេអញ្ចឹងយើងត្រូវតែធ្វើអត្រាកំណែឲ្យសិស្សហើយអញ្ចឹងដំណាក់កាលទី5ការវិភាគនិងលទ្ធផលតេស្តអញ្ចឹងក្រោយពីយើងធ្វើអត្រាកំណែហើយយើងកែហើយយើងក៏ត្រូវវិភាគមើលថាតេស្តរបស់យើងហ្នឹងវាមានស្តង់ដារត្រឹមត្រូវទៅលើសមត្ថភាពរបស់សិស្សរហូតយើងត្រូវវិភាគមើលថាយើងដាក់លំហាត់5 6លំហាត់ចឹងទៅសិស្សអាចធ្វើបានប៉ុន្មានសិស្សអាចធ្វើបានតែ3ឯងចឹងមានន័យថាលទ្ធផលរបស់យើងវាអត់អ្វីដែលយើងប៉ងទុកអីចឹងយើងត្រូវវិភាគលទ្ធផលតេស្តហ្នឹងអញ្ចឹងក្រោយពីវិភាគលទ្ធផលតេស្តហើយយើងចូលដំណាក់កាលចុងក្រោយគឺដំណាក់កាលទី6កំណត់រកចំណុចខ្លាំងនិងខ្សោយនិងរៀបចំផែនការបរៀនដូចខ្ញុំនិយាយពីមុនចឹងបើសិនជាឧបមាថាយើងដាក់6លំហាត់សិស្សគាត់ធ្វើបានតែ2ឬក៏3លំហាត់ទេអញ្ចឹងវាថាវាអត់សមស្របទៅនឹងអ្វីដែលយើងចង់បានទេអញ្ចឹងយើងត្រូវរកចំណុចខ្លាំងរបស់គាត់ចំណុចខ្សោយរបស់សិស្សហើយនឹងរៀបចំផែនការបរៀនរបស់យើងស្អាតឡើងវិញដើម្បីកុំឲ្យវាមានអត្រាធ្លាក់ច្រើនដូចខែហ្នឹងឬក៏ខែមុនអីចឹងទៅអញ្ចឹងយើងជាគ្រូយើងត្រូវតែរៀបចំចំណុចហ្នឹងឲ្យច្បាស់ដើម្បីធ្វើតេស្តបង្កើតតេស្តមួយឲ្យមានស្តង់ដារល្អហើយតកតងការស្វ័យសិក្សារបស់ខ្ញុំមានតែប៉ុណ្ណឹងខ្ញុំសូមអរគុណនិងជម្រាបលាលោកគ្រូ